ព្រះនាងម៉ារីបង្ហាញខ្លួននៅហ្វាទីម៉ាថ្ងៃទី13ខែឧសភាព្រះសាគមទូទាំងពិភពលោកកោតសរសើរព្រះនាងម៉ារីជាព្រះមាតារបស់ព្រះយេស៊ូវព្រះមាតានៅហ្វាទីម៉ាគឺជាព្រឹត្តិការណ៍ដ៏អស្ចារ្យមួយដែលកើតឡើងនៅប្រទេសពូទុយហ្គាល់ក្នុងគ្រាដែលពិភពលោកកំពុងតែជួបវិបត្តិសង្គ្រាមលោកលើកទី1ព្រះនាងម៉ារីបានបង្ហាញខ្លួនឲ្យក្មេងឃ្វាលជាម3នាក់បានឃើញគឺលូស៊ីសាន់តូសហ្វ្រង់កូម៉ាតូនិងជេសីតាម៉ាតូនៅភូមិហ្វាទីម៉ានៅក្នុងថ្ងៃអាទិត្យទី13ខែឧសភាឆ្នាំ1917ពួកគេបាននិយាយថាពួកគេបានឃើញស្ត្រីម្នាក់ស្លៀកពាក់ពណ៌សជាងគ្រីស្តាល់ទឹកដប់មានពន្លឺភ្លឺជាងព្រះអាទិត្យហើយបញ្ចេញរស្មីយ៉ាងភ្លឺត្រចង់ព្រះនាងម៉ារីមានព្រះបន្ទូលទៅក្មេងៗទាំងនោះថាកុំខ្លាចអីកូនអើយពេលនោះលូស៊ីក៏សួរទៅកាន់ព្រះនាងថាតើអ្នកមកពីណាព្រះនាងតបថាខ្ញុំមកពីស្ថានបរមសុខព្រះនាងម៉ារីដែលដណ្ដប់ដោយស្បៃធំពណ៌សជាក្រណាត់លម្អដោយពណ៌មាសនៅក្នុងព្រះហស្ថកាន់ផ្គាំណែនាំឲ្យយើងថ្វាយខ្លួនទាំងស្រុងទៅព្រះត្រៃឯកនឹងអធិដ្ឋានសូត្រផ្គាំជារៀងរាល់ថ្ងៃដើម្បីបញ្ចប់សង្គ្រាមនិងសុំសុខសន្តិភាពសម្រាប់ពិភពលោកព្រះសាគមបានស្រាវជ្រាវអំពីព្រឹត្តិការណ៍នេះយ៉ាងយកចិត្តទុកដាក់រហូតដល់ទទួលស្គាល់ថាព្រឹត្តិការណ៍នេះគឺជាការពិត